ទាល់នៅតាមព្រំដែនដល់ឱកាសច្រើនដល់យុវជនក៏ដូចជាការស្រាយកំភ្លឺនៅចំណោមយុវជនមួយចំនួនតែគាត់មានចំណល់ថាមានការបោះអង្គុយព្រំដែនមិនស្មើគ្នាជាមួយតខាងទីខាងវៀតណាមបោះអង្គុយព្រំដែនចូលខាងតៃកម្ពុជាអញ្ចឹងនេះជាឱកាសដែលអាចឲ្យព័ត៌មានសូត្រពេលដែលខ្ញុំបានចូលរួមនេះបងប្អូនជាមួយនឹងសិក្ខាសាលាដែលធ្វើការពីម្សិលមិញបានបកស្រាយដោយឯកឧត្តមឡាំជាគាត់បានបកស្រាយថាគឺព្រំដែននេះគឺយើងគូតាំងពីជំនាន់បារាំងអញ្ចឹងគាត់មានទឹកតាមរហ័នច្បាស់គាត់អាចជាមូលដ្ឋានមួយសម្រាប់ឲ្យយើងពិចារណាបាទបាទខ្ញុំសូមអរគុណដល់រាជរដ្ឋាភិបាលកម្ពុជាដែលតែងតែយកចិត្តទុកដាក់ក៏ដូចជាការស្រាយចំណល់ឬមួយក៏បំភ្លឺទៅដល់យុវជនឬក៏ប្រជាពលរដ្ឋខ្មែរចំនួនដែលគាត់មានការមួយឆ្នោតឬមួយក៏គាត់ជឿព័ត៌មានមកខាងខាងដោយបានសិក្សាស្វែងយល់ស៊ីជម្រៅយើងចេះតែជឿទៅតាមនិន្នាការដូច្នោះយើងពិបាកនៅក្នុងការបែងចែកថាអ្វីទៅត្រូវអ្វីទៅផងអញ្ចឹងត្រឡប់មកវិញខ្ញុំគិតថាការរៀបចំឡើងរបស់វិជ្ជាធម៌គឺផ្ដល់ឱកាសយុវជនទាក់ទងជាមួយនឹងការស្វែងយល់បន្ថែមដូចជាស្រាយចំណល់តើគួរគាត់មានប្រឡងមកឬអវិជ្ជាមានឲ្យប្រែផ្នែកជីវជំនាញ